ខ្ញុំចូលជួបមកមកអរគុណចាំបងប្អូនសម្រាប់ការតាមដានពីរបៀបធ្វើរបស់ខ្ញុំហ្នឹងចាំបងប្អូនជួយ follow page និង subscribe ក្នុង channel YouTube អ្នកមួយខ្ញុំបានបន្តទៀតជួយ comment នៅខាងក្រោមបងប្អូនខ្ញុំឃើញត្រួយស្ដៅលាស់ខ្ចីមកឃើញគ្រឿងបងប្អូនចឹងអត់កម្រងទេបងប្អូនអញ្ចឹងអត់មានបានមានបន្លែអីទេទិញពីផ្សារមកគឺអត់មានទេព្រោះអង្គុយនឹកឃើញចឹងអត់បានត្រៀមអញ្ចឹងមានតែបន្លែក្រោយផ្ទះឲ្យបងប្អូនចឹងបានត្រៀមទុកមានថាអត់បានទិញគ្រឿងក្រៅបន្លែពីផ្សារមកទេដូចខ្ញុំមានត្រីបងប្អូនទៅពោជាមួយជុំហើយចេះមកខាំឲ្យបងប្អូនចាហើយខ្ញុំមានបបត្រីស្បែកគួរដើមប្រសក់ស្បែកក្រោតទិញពីណាយហើយស្បែកកញ្ញាត្រួយស្ដៅជាមួយនឹងតកួនបងប្អូនចាអូផ្លេចមានក្របអណូមួយទៀតចាបងប្អូនក្របអណូគឺសិតតែជាបន្លែក្រោយទៀតឃើញចង់ធ្វើទឹកគ្រឿងបងប្អូនទឹកគ្រឿងបងប្អូនយើងធ្វើត្រីអាំងក៏បានហើយយើងធ្វើជាមួយប្រហុកក៏បានតែខ្ញុំអត់ទេបងប្អូនខ្ញុំនឹងគឺខ្ញុំដូររបៀបធ្វើគឺខ្ញុំដាំទឹកបងប្អូនដាំទឹកជុំប្រហុកឲ្យបងត្រីឥឡូវគឺទឹកខ្ញុំពុះឲ្យបងប្អូនទឹកសម្រាប់ទឹកខ្ញុំគឺខ្ញុំដាក់បងទឹកមកកំពឹសបងប្អូនចាអូខ្ញុំជុំប្រហុកណាជុំប្រហុកបងប្អូនអាំងក៏បានដែរបងប្អូនចាប្រហុកក៏អាំងក៏ឆ្ងាញ់ដែរអាំងឈ្ងុយតែខ្ញុំអត់អាំងទេហ្នឹងខ្ញុំសុំជ្រុំយើងជ្រុំចឹងមកអត់អាំងគ្នាតែខ្ញុំស្ងោរខ្ញុំប្រហុកហើយខ្ញុំដាក់បងត្រីចឹងមកហើយក្របឲ្យឆ្អិនត្រីក្របវាទុកឲ្យឆ្អិនត្រីគឺតែគួរបងប្អូនចិត្តដាក់មកទៅសក់បងប្អូនកាប់ចឹងមកបាក់ខ្ចីស្វ័យកញ្ញាតកួនបងប្អូនគួរណាខ្ញុំអត់ស្លាប់ច្រើនទេខ្ញុំស្លាប់តែតកួនធម្មជាតិជើងដាំខ្លួនឯងស្វ័យក្តៅបងប្អូនទៅក្តៅនិយាយទៅខ្ញុំធ្វើទឹកល្មមទឹកទៅដោយសារខ្ញុំញ៉ាំទៅញ៉ាំម៉ាខ្ញុំទេព្រោះនៅផ្ទះពេលថ្ងៃគឺតែពីអ្នកគាត់ទេអញ្ចឹងខ្ញុំអត់ធ្វើច្រើនទេបងប្អូនមើលស្ដាយនិយាយទៅក៏បន្លែរបស់គឺខ្ញុំសុទ្ធតែស្រោបបងប្អូននៅសក់ទេយើងទឹកឲ្យច្រើនទឹកណាសម្រាប់ស្វ័យក្តៅបងប្អូនស្វ័យក្តៅត្រាំទឹកអំបិលបងប្អូនត្រាំទឹកអំបិលហើយខ្ញុំយកទៅដាក់ក្នុងទូទឹកកកឲ្យទៅស្រួយពុះឲ្យបងប្អូនចាស្រោបជាមួយស្វ័យក្តៅហើយស្វ័យក្តៅបងប្អូនចង់ញ៉ាំស្រស់ត្រាំទឹកអំបិលហើយដាក់ទូទឹកកកបងប្អូនឲ្យទៅផ្ទះស្បែកគួរបងប្អូនស្បែកគួរខ្ញុំស្រោបតិចដោយសារស្បែកគួរខ្ញុំដាំខ្លួនឯងធម្មជាតិញ៉ាំឆៅក៏ឆ្ងាញ់ដែរបងប្អូនផ្អែមណាស្បែកក្តៅហ្នឹងគឺថាស្រស់ទុនហើយគឺថាស្រស់ចឹងហើយទឹកស្រស់បងប្អូនបងប្អូនចង់ឲ្យវាបន្លែយើងវាពណ៌ស្អាតស្រស់គឺដាក់ជាមួយប្រេងឆាអញ្ចឹងមិនចឹងគួរបងប្អូនលឿនទៅស្នោដាក់មកត្រង់គឺលើកឲ្យវាជាការស្រោបនេះឥឡូវគឺថាទឹកគ្រឿងយើងគឺឆ្អិនរួចហើយបងប្អូនចាមានបន្លែសុបហើយមានបន្លែស្រស់ហើយទៅលើការតាមជាតិញ៉ាំដោយការហ្នឹងយើងមានការពីពីអ្នកយើងតែអត់ថាអត់អីបងទៅចេះមិនដាក់ផងខ្ញុំថាទៅយកទៅគេកោអីគេកោឡើងក្នុងហ្នឹងខ្ញុំចូលយកឡើងក្នុងអរគុណចាំបងប្អូនសម្រាប់ការតាមដានពីរបៀបធ្វើរបស់ខ្ញុំណាចាំបងប្អូនជួយ follow page និង subscribe ក្នុង channel YouTube អ្នកមួយខ្ញុំបានបន្តទៀតជួយ comment នៅខាងក្រោម
អរគុណច្រើនបាយបាយជម្រាបលា